ុំសង្កាត់របស់លោកអ្នកមានបញ្ហាអ្វីធំជាងគេដែលលោកអ្នកចង់ឲ្យក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិថ្មីដោះស្រាយឲ្យបាននោះផ្លូវខ្នល់ហ្នឹងហើយនឹងអារឿងការងារយួនចូលមកធ្វើដីធ្វើទឹកធ្វើស្រែធ្វើភ្លឺនៅប្រទេសខ្មែរយើងហ្នឹងដីខ្មែរយើងហ្នឹងនៅតែមានឥឡូវលើថាជួលទៀតប៉ុន្តែអត់ទាន់ដឹងច្បាស់គឺកុំនិយាយខ្ញុំអត់ទាន់ដឹងច្បាស់បើឆ្នាំរួចហើយធ្វើហើយធ្វើអស់ហើយអត់មានខ្លាចយើងទេដោះស្រាយរឿងផ្លូវខ្នល់យួនចូលធ្វើស្រែធ្វើភ្លឺកុំឲ្យចូលហើយជួយដោះស្រាយរឿងជាជួនក្រក្រីក្រហ្នឹងវាពិបាកណាស់ទៅសុំទៅវៀតណាមសោះតើគណៈបកណាដែលលោកអ្នកគិតថាមានសមត្ថភាពដោះស្រាយបញ្ហានេះបានមានស្អីដោះស្រាយគេមិនសូវគិតគូទេរៀសនៅខាងហ្នឹងគេថារៀសគណៈបកផ្សេងអញ្ចឹងណា